ម្រោងថាមពលពន្លឺព្រះអាទិត្យនៅកម្ពុជាមានតម្លៃទាបបំផុតនៅក្នុងតំបន់អាស៊ានការដេញថ្លៃថាមពល60មេហ្គាវ៉ាត់នៃថាមពលពន្លឺព្រះអាទិត្យដែលធ្វើឡើងដោយអគ្គិសនីកម្ពុជានិងជាថាមពលអគ្គិសនីជាតិបានធ្វើឲ្យមានការដេញថ្លៃទាបបំផុត 3.8 សែនដុល្លារអាមេរិកក្នុង1គីឡូវ៉ាត់ម៉ោងទទួលបានដោយក្រុមហ៊ុន Primrose Option នេះបើយោងតាមរបាយការណ៍ ADB ចេញផ្សាយថ្ងៃនេះគម្រោងនេះបានគាំទ្រដោយធនាគារអភិវឌ្ឍន៍អាស៊ី ADB បានទាក់ទាញអ្នកដេញថ្លៃចំនួន26នាក់រួមទាំងក្រុមហ៊ុនអន្តរជាតិជាច្រើនផងដែរដោយទទួលបាននៅថ្លៃទិញថាមពលទាបបំផុតសម្រាប់គម្រោងថាមពលពន្លឺព្រះអាទិត្យដែលបានកត់ត្រាមួយនៅក្នុងអាស៊ីអាគ្នេយ៍គម្រោង60មេហ្គាវ៉ាត់គឺជាផ្នែកមួយនៃក្រុមហ៊ុនថាមពល100មេហ្គាវ៉ាត់និងត្រូវបានរៀបចំឡើងជាភាពដៃគូឯកជនសាធារណៈធនាគារអភិវឌ្ឍន៍អាស៊ីបានអនុម័តប្រាក់កម្ចីចំនួន 7.64 លានដុល្លារដែលបានដាក់បញ្ចូលក្នុងកញ្ចប់ហិរញ្ញវត្ថុដើម្បីសាងសង់រោងចក្រថាមពលពន្លឺព្រះអាទិត្យដែលមានសមត្ថភាពបង្កើតថាមពលអគ្គិសនី100មេហ្គាវ៉ាត់នៅក្នុងខេត្តកំពង់ឆ្នាំងអគ្គិសនីកម្ពុជាកំពុងផ្ដល់ដីនិងការបញ្ជូនអគ្គិសនីគណៈដែរវិស័យឯកជននិងផ្ដល់សមត្ថភាពផលិតថាមពលដោយផ្អែកលើកិច្ចព្រមព្រៀងទិញថាមពលរយៈពេលវែងជាមួយនឹងអគ្គិសនីកម្ពុជាធនាគារអភិវឌ្ឍន៍អាស៊ីបានបម្រើការងារជាអ្នកប្រឹក្សាប្រតិបត្តិការសម្រាប់គម្រោងនេះតាមរយៈការិយាល័យភាពជាដៃគូឯកជនសាធារណៈនិងការិយាល័យស្របពេលបានផ្ដល់ប្រាក់កម្ចីជាកម្មសិទ្ធិរួមជាមួយមូលនិធិហិរញ្ញវត្ថុអាកាសធាតុដើម្បីផ្ដល់ហិរញ្ញប្បទានដល់បណ្ដាញបញ្ជូននិងកន្លែងរងសម្រាប់សួនផលិតថាមពលពន្លឺព្រះអាទិត្យការងាររៀបចំគម្រោងត្រូវបានអនុវត្តដោយធនាគារអភិវឌ្ឍន៍អាស៊ីដោយមានការគាំទ្រពីរដ្ឋាភិបាលកាណាដានិងសិង្ហបុរីលោកស៊ីថាតាប្រធានការិយាល័យភាពជាដៃគូសាធារណៈឯកជនរបស់ធនាគារអភិវឌ្ឍន៍អាស៊ីបានមានប្រសាសន៍ថាតម្លៃទាបបំផុតបង្ហាញពីអំណាចនៃការប្រគល់ប្រជែងនេះគឺជាយុគសម័យថ្មីមួយសម្រាប់ការអភិវឌ្ឍថាមពលការកកើតឡើងវិញនៅក្នុងប្រទេសកម្ពុជានិងក្នុងតំបន់ជាពិសេសសម្រាប់ការបង្កើតពន្លឺព្រះអាទិត្យនេះជាដំណឹងល្អសម្រាប់អគ្គិសនីកម្ពុជានិងប្រជាជនកម្ពុជាធនាគារអភិវឌ្ឍអាស៊ីក្នុងនាមជាដៃគូអភិវឌ្ឍគួរឲ្យទុកចិត្តរបស់រដ្ឋាភិបាលកំពុងតែធ្វើការឆ្ពោះទៅរកការអភិវឌ្ឍរយៈពេលវែងនៃវិស័យថាមពលនៅក្នុងប្រទេសការគាំទ្រជាបន្តរបស់ធនាគារអភិវឌ្ឍអាស៊ីដល់វិស័យថាមពលរបស់ប្រទេសនេះរួមមានហិរញ្ញវិទានសម្រាប់ការពង្រីកនិងពង្រឹងបណ្ដាញអគ្គិសនីការអភិវឌ្ឍផែនការថាមពលទូលំទូលាយរហូតដល់ឆ្នាំ2040និងការសាកល្បងបច្ចេកវិទ្យាច្នៃប្រឌិតថ្មីរួមទាំងប្រព័ន្ធផ្ទុកថាមពល